កម្ពុជាឡាវវៀតណាមដែលមានឈ្មោះដើមថាតំបន់ត្រីកោណឥណ្ឌូចិនបានរៀបចំបង្កើតឡើងដោយខាងវៀតណាមហៅខ្មែរយើងវៀតណាមហៅខ្មែរយើងឲ្យបង្កើតតំបន់នេះជាមួយនឹងឡាវជាមួយនឹងយួននៅឯទីក្រុងវៀងចន្ទប្រទេសឡាវនៅឆ្នាំ1995មិនដឹងជាហេតុអ្វីស្រាប់តែ website ដែលយួនបានធ្វើស្ដីអំពីតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមនឹងកែដាក់ថាតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមត្រូវបានបង្កើតឡើងនៅក្នុងកិច្ចប្រជុំកំពូលនៅទីក្រុងវៀងចន្ទឆ្នាំ1999ណាអញ្ចឹងខ្ញុំបាទលើកចង់លើកជំនឿថារឿងមួយដែលឆ្ងល់ថាម៉េចបានជាយួនក៏ហៅខ្មែរឡាវទៅប្រជុំនៅវៀងចន្ទវាអត់ឲ្យទៅប្រជុំនៅស្រុកវាទេពីព្រោះវាមិនចង់ឲ្យគេចាប់ថ្នាក់បានវាទៅប្រជុំនៅទីក្រុងវៀងចន្ទវាហៅខ្មែរវាហៅឡាវទៅប្រជុំវាបង្កើតតំបន់ត្រីកោណឥណ្ឌូចិនហើយក្រោយមកវាផ្លាស់នៅបង្កើតតំបន់ត្រីកោណឥណ្ឌូចិននៅក្នុងឆ្នាំ1995ហើយក្រោយមកស្រាប់តែវាផ្លាស់ប្ដូរឆ្នាំកំណើតនឹងមកឆ្នាំ1999ចំណុចនេះខ្ញុំបាទចង់ជម្រាបថាអត់មានអ្នកណាបានដឹងហើយបច្ចុប្បន្ននេះណាស់ទៅស្រាវជ្រាវរកក៏មិនងាយរកឃើញដែរនៅឆ្នាំដែលបង្កើតតំបន់ត្រីកោណឥណ្ឌូចិន95ហ្នឹងសំណួរសួរថាខ្ញុំបាទសុកសុគន្ធមិនក៏ដឹងថាយួនវាបង្កើតតំបន់ហ្នឹងនៅឆ្នាំ95ពេលព្រោះខ្ញុំបាទសិក្សាអំពីប្រទេសនៅឥណ្ឌូចិន36ឆ្នាំមកនេះមិនងាយនឹងចន្លោះភ្នែកខ្ញុំបាទទៅជាខ្ញុំបាទទេពីព្រោះខ្ញុំបាទចេះតែស្វែងយល់ពីវាហើយខ្ញុំបាទបានកត់សម្គាល់ដែលយួនវាហៅខ្មែរនឹងឡាវទៅប្រជុំនៅវៀងចន្ទបង្កើតតំបន់ត្រីកោណឥណ្ឌូចិនហ្នឹងខ្ញុំបាទភ្ញាក់ផ្អើលហើយចាប់អារម្មណ៍ខ្លាំងទើបចាំច្បាស់ពីព្រោះពេលហ្នឹងខ្ញុំបាទដាក់កំណត់ហេតុខ្លួនឯងថាក្រោយពីមានការប្រជុំកំពូល3ប្រទេសនៅទីក្រុងភ្នំពេញហាអីណាខាងផ្នែករដ្ឋមន្ត្រីក្រសួងការបរទេសក៏គេឲ្យនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាឡាវហើយនិងវៀតណាមនឹងវាប្រជុំគ្នានៅទីក្រុងវៀងចន្ទគេហៅថាសន្និសីទកំពូលហើយសន្និសីទកំពូលនេះស្រាប់តែវាប្រកាសបង្កើតតំបន់ត្រីកោណឥណ្ឌូចិននៅពេលនឹងឆ្នាំ1995ខ្ញុំបាទកត់ទុកខ្ញុំបាទកត់ទុកទៀតដល់កត់ទុកដល់ពេលវាបង្កើតនឹងភ្លាមខ្ញុំបាទចាប់អារម្មណ៍ភ្លាមថាអូនេះគឺជាស្នៀតមួយដែលយួនវាច្បាមយកដីឡាវនឹងខ្មែរណាមិនបានចាប់អារម្មណ៍ថាវាច្បាមយកដីឡាវនឹងខ្មែរពីព្រោះតំបន់កន្ទុយនេះហ្នឹង
តំបន់កន្ទុយនេះណាតំបន់កម្ពុជាឡាវវៀតណាមនេះណាគឺជាតំបន់នៃការជួបព្រំដែនរវាងប្រទេសទាំង3ហើយតំបន់នេះកាលពីសម័យអាណានិគមនិយមបារាំងតំបន់នេះត្រូវបានបារាំងនឹងវារើរុះម្ដងជាពីរដងណានៅក្នុងខេត្តស្ទឹងត្រែងនៅក្នុងខេត្តយួនដែលជាប់នឹងស្ទឹងត្រែងនៅក្នុងខេត្តឡាវដែលជាប់នឹងស្ទឹងត្រែងវារើរុះ3 4 5សានៅក្នុង directive the administration ណា administrative decision សេចក្តីសម្រេចពីអបាលកិច្ចរបស់បារាំងដល់ពេលខ្មែរយើងបានផ្ទេរឯករាជ្យភាពពីបារាំងមកសពគ្រប់នៅខែវិច្ឆិកាឆ្នាំ1953តំបន់ដែលតាក់ទងនឹងខេត្តស្ទឹងត្រែងហ្នឹងអាកន្លែងកតុយនេះជួបគ្នាហ្នឹងណាអាកន្លែងស្រួចហ្នឹងបងប្អូនអត់ទាន់មានទេអត់ទាន់មានទេពេលហ្នឹងខ្មែរយើងនៅតវ៉ាច្រើនណាណាតវ៉ាទៅខាងយួនផងតវ៉ាទៅខាងឡាវផងទើបក្រោយមកបានប្រទេសកម្ពុជាយើងនឹងមានអាកតុយនេះហ្នឹងអញ្ចឹងកន្លែងហ្នឹងខ្ញុំបានចាត់ទុកថាជាភូមិសាស្ត្រផុយស្រួយណាជាភូមិសាស្ត្រផុយស្រួយហើយដល់ពេលវាចូលទៅដល់ភូមិសាស្ត្រផុយស្រួយដល់ពេលយួនវាបបួលខ្មែរហើយនឹងឡាវទៅជួបគ្នានៅវៀងចន្ទហ្នឹងហើយដល់វាបបួលបកើតតំបន់ត្រីកោនឥណ្ឌូចិនហ្នឹងខ្ញុំចាប់អារម្មណ៍ភ្លាមថាអូនេះគឺជាល្បិចកលនៃការលុបបំបាត់កេងប្រវ័ញ្ចយកទឹកដីពីឆ្នាំ1997យួនវាបានឲ្យឡាវនឹងចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពពិសេសខែកក្កដាឆ្នាំ97ឆ្នាំ77ទៀតបាទដល់ពេលខែកុម្ភៈថ្ងៃទី18ឆ្នាំ79យួនវាឲ្យខ្មែរយើងនឹងណាវាឲ្យខ្មែរយើងនឹងចុះហត្ថលេខាខ្មែរនឹងគឺហេងចម្រិនចុះលេខាលើសន្ធិសញ្ញាមិត្តភាពពិសេសដែលសពថ្ងៃនឹងដាក់ច្បាប់ខ្មែរនឹងឡើងនឹងរហូតដល់ឥឡូវបងប្អូនកុំច្រឡំណានៅពេលដែលចិនកំពុងតែប្រជ្រៀតចូលនៅឡាវហើយនឹងកម្ពុជាមិនមែនមានន័យថាចិនអាចឈ្នះនៅឡាវឬឈ្នះនៅកម្ពុជាបានងាយងាយទេពីព្រោះឡាវហើយនឹងកម្ពុជាជាប់ច្រវាក់យួនឡាវជាប់ច្រវាក់យួនតាំងពីខែកក្កដាឆ្នាំ77រីឯប្រទេសកម្ពុជាជាប់ច្រវាក់យួនតាំងពីខែកុម្ភៈឆ្នាំ1979កុំភ្លេចណាកូនក្មួយកុំភ្លេចណារើរួចតលតែដោះច្រវាក់ចេញបើជាប់ច្រវាក់មិនងាយរើរួចទេកូនមិនងាយរើរួចទេលោកអ្នកត្រូវសិក្សាហើយសន្ធិសញ្ញាមិត្តភាពសន្ធិសញ្ញាសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការរវាងឡាវនិងវៀតណាមឆ្នាំខែកក្កដាឆ្នាំ77គេយួនវាយកមក deposit នៅក្នុង Department of International Treaties នៅឯអង្គការសហជីវជាតិចំណែកសន្ធិសញ្ញាមិត្តភាពសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការរវាងកម្ពុជានិងវៀតណាមចុះហត្ថលេខាថ្ងៃទី18ខែកុម្ភៈឆ្នាំ1979រវាងផាំយ៉ាងដុងនិងហេងសំរិន
សូម្បីតែរដ្ឋការហេងចម្រិននឹងគេអត់ទទួលស្គាល់នៅអង្គការសហជីវជាតិប៉ុន្តែយួនវាបានយកត្រែតេហ្នឹងវាបានយកសន្ធិសញ្ញាហ្នឹងមក deposit នៅ Department of International Treaties of the United Nations ណាហើយដើម្បីបន្លំដើម្បីបន្លំសភាពការយកសន្ធិសញ្ញាហ្នឹងយកមកដាក់នៅ deposit នៅ United Nations Department of International Treaties បានណាយួនវាធ្វើសន្ធិសញ្ញាលំលំសន្ធិសញ្ញាដែលមាន similarity in context but different meaning ជាមួយនឹងប្រទេសដទៃមួយចំនួនហើយវាយកមក deposit នៅក្នុង Department of International Treaties at the United Nations អញ្ចឹងហើយបានវា deposit អាតែតេខ្មែរណាជាមួយខ្មែរហេងចម្រិនហ្នឹងនៅស្រុកនៅអង្គការសហប្រជាជាតិបានវា deposit នឹងដើម្បីអី deposit មានន័យយកមកតម្កល់វា deposit នឹងដើម្បីអីវា deposit ដើម្បីវាធ្វើ reference វា deposit ណាវា deposit ដើម្បីវាបង្កើតលេខយោងលេខយោងដើម្បីអីកាលណាវានិយាយរឿងអីឧទាហរណ៍ថាវាលើកតបវាយខ្មែរម្ដងទៀតឬក៏វាលើកតបមកអន្តរាគមនៅក្នុងប្រទេសកម្ពុជាម្ដងទៀតហើយអន្តរជាតិនឹងថ្កោលទោសវាវាប្រាប់ភ្លាមថាវាមានសិទ្ធិពីព្រោះវាមានត្រែតេហ្នឹងវាមានសន្ធិសញ្ញាហ្នឹងណាសន្ធិសញ្ញាហ្នឹងគឺជាសន្ធិសញ្ញាដែលវាអាចធ្វើអន្តរាគមលើផ្ទៃប្រទេសកម្ពុជានឹងឡាវសន្ធិសញ្ញាហ្នឹង25ឆ្នាំហើយបូក10ឆ្នាំជាស្វ័យប្រវត្តិប្រសិនបើភាគីណាមួយចង់លុបសន្ធិសញ្ញានឹងចោលតើតើជូនដំណឹងភាគីម្ខាងទៀត1ឆ្នាំមុនសុពលភាពត្រូវបានបញ្ចប់ណាសន្ធិសញ្ញានឹងណាបងប្អូនណាហើយមានរឿងមួយមានរឿងមួយតែខ្ញុំបាទចង់ជំរាបបន្តិចដើម្បីឲ្យលោកអ្នកកូនក្មួយយល់នៅក្នុងរឿងហ្នឹងតោះតើបានយល់បន្តិចបានតែទេណាសំចាំតិចបាទខ្ញុំបាទសូមជូនលោកអ្នកអានកន្លែងនេះបន្តិចទោះបីថាបងប្អូនជនរួមជាតិកូនក្មួយមិនអាចអានភាសាអង់គ្លេសបានក៏ខ្ញុំបាទចង់ឲ្យមើលឃើញរូបនេះសិននេះគឺជាសេចក្តីផ្សាយព័ត៌មានដែលអង្គការ CIA នៃសហរដ្ឋអាមេរិកមុន
ពេលបញ្ចប់នៅសង្គ្រាមត្រជាក់នៅក្នុងពិភពលោកអង្គការសេអាមានបង្កើតនៅនាយកដ្ឋានមួយហៅថា FBIS ដែលជាភាសាអង់គ្លេសលាតហៅថា Foreign Broadcasting Information Services គឺក្រសួងសេអាហ្នឹងគេស្ដាប់វិទ្យុនិងគេក្តាប់ការផ្សាយព័ត៌មានទូទាំងពិភពលោកគ្រប់ទ្វីបគ្រប់ប្រទេសទាំងអស់ហើយគេបកប្រែនៅរបាយការណ៍ព័ត៌មានទាំងអស់ហ្នឹងពីភាសាខ្មែរបើនៅស្រុកខ្មែរជាភាសាខ្មែរគេបកប្រែមកជាអង់គ្លេសហើយគេបោះពុម្ពផ្សាយនៅក្នុងសិភៅមួយដែលគេហៅថា FBIS Daily Report ឬក៏ហៅប្រែជាភាសាអង់គ្លេសលៀតហៅថា Foreign Broadcasting Information Services Daily Report សិភៅហ្នឹងគេបោះពុម្ពតាន់ពេល24ម៉ោងនៅពេលការផ្សាយនឹងចេញដូចយើងអង់ទ្នេតសម័យឥឡូវអញ្ចឹងហើយគេបានយកទៅដាក់នៅក្នុងតុលោកប្រធានាធិបតីនៅឯសេតតវិមាននៅក្នុងការិយាល័យពងកពើ The Oval Office of the Presidents of the United States of America ដូច្នេះហើយគណៈដឹកនាំនៃសហរដ្ឋអាមេរិកជាន់ខ្ពស់នឹងទទួលរបាយការណ៍នេះ24ម៉ោងតន24ម៉ោងណាហើយក្រោយមករបាយការណ៍នេះ30ថ្ងៃក្រោយមកក្រោយពីការចេញរបាយការណ៍បែបនេះ30ថ្ងៃក្រោយមករបាយការណ៍នេះបានធ្លាក់មកដល់ដៃអ្នកសិក្សាដោយពួកខ្ញុំខ្ញុំដែលជាអ្នកសិក្សាស្រាវជ្រាវនឹងបានអាប់បូណេបាន Subscribe ទៅរបាយការណ៍ហ្នឹងរបាយការណ៍ FBIS ហ្នឹង Subscribe ឲ្យពីដើមថ្លៃណាស់ក្នុងមួយឆ្នាំយើងបង់$800គឺសឹងតែក្រខ្លួនតែដោយសារខ្ញុំជាអ្នកសិក្សាហើយខ្ញុំបដូរផ្ដាច់ចង់សិក្សាមិត្តភ័ក្ដិអាមេរិកាំងគេផ្ញើឲ្យខ្ញុំដោយឥតគិតថ្លៃណាគេបានផ្ញើឲ្យខ្ញុំដោយឥតគិតថ្លៃហើយពេលគេផ្ញើឲ្យខ្ញុំនឹងមានមិត្តភ័ក្ដិដទៃទៀតដែលបានទទួលនៅសិភៅនេះឥតគិតថ្លៃ30ថ្ងៃក្រោយព័ត៌មាននឹងបានត្រូវផ្សាយគេក៏មានសប្បុរសចិត្តថឹងខ្លួនឯងចូលចិត្តសិក្សាអញ្ចឹងខ្ញុំឲ្យអញ្ចឹងទៅខ្ញុំបានទទួលសិភៅនេះ30ថ្ងៃក្រោយព័ត៌មានត្រូវប្រកាសមានន័យថានៅពេលដែលtop secret translation នេះអាចឈានមកដល់ការដកថយនៃការសម្ងាត់ពោលគឺអ្នកសិក្សាធម្មតាអាចមានសិទ្ធិនឹងមើលណាខ្ញុំក៏បានមើលសិភៅនេះហើយខ្ញុំមិនបានមើលជុំវិញពិភពលោកទេខ្ញុំសុំគេតែសិភៅដែលតាក់ទងនឹងកម្ពុជាអញ្ចឹងសិភៅដែលតាក់ទងនៅកម្ពុជាមានក្របពណ៌លឿងបាទមានក្របពណ៌លឿងសម័យនោះ The FBIS ឬក៏ Foreign Broadcast Information Services ពណ៌លឿងដែលគេដាក់កម្របគេដាក់ថា East Asia ខ្ញុំក៏បានទទួលនៅសិភៅហ្នឹងហើយខ្ញុំយកមកជំនាន់ហ្នឹងអត់មានអង់ទេណែទេកូនក្មួយអើយជំនាន់ហ្នឹងនៅក្នុងទស្សវត្សឆ្នាំទី80ហ្នឹងអត់មានអង់ទេណែទេដល់អញ្ចឹងទៅខ្ញុំតាមដានទៅវាឃើញទំព័រនេះទៀតណាទំព័រនេះនេះនៅក្នុងមុខលោកនេះគេហៅថា Permanent Neutrality Analyzed ណារ៉ាព័រនេះបានស្រង់យកនៅបាងកកណាក្នុងលេខសម្រងព័ត៌មាន14753589ដែលព័ត៌មាននេះគេយកបានពីប្រភពព័ត៌មាននៅហុងកុងតាមរយៈបណ្ដាញព័ត៌មាននៃអង្គការសារព័ត៌មានឈ្មោះ Agence France Presseក្នុងភាសាអង់គ្លេសម៉ោង 9:10 នាទីម៉ោងសកល
្រូវនឹងថ្ងៃទី14ខែកក្កដាឆ្នាំ1989អ្នកសរសេរអត្ថបទនេះឈ្មោះឆាលអង្អង្ទាញ់ណាដឺណេដឺដឺណេកេតណាបាទនៅក្នុងនេះនៅក្នុងខែកក្កដាថ្ងៃទី14ឆ្នាំ1989ណាគេដាក់ថា Hanoi back to Phnom Penh regime had declared Cambodia permanently neutral in the move apparently abrogating its security treaty with Vietnam ahead of international conference convened to work out a settlement to the Cambodian conflict ព័ត៌មាននេះប្រែថាណាតាមរយៈលោកឆាលរបាយការណ៍នៃអង្គការសារព័ត៌មានទីភ្នាក់ងារព័ត៌មានបារាំងចុះថ្ងៃទី14ខែកក្កដាឆ្នាំ1989បាននិយាយថារបបដែលគាំពៀរដោយក្រុងហាណូយបានប្រកាសអំពីប្រទេសកម្ពុជានៅនយោបាយអព្យាក្រឹតភាពគឺជាការប៉ុនប៉ងមួយដែលប្រទេសកម្ពុជាប្រងនឹងលុបចោលនៅសន្ធិសញ្ញាជាមួយវៀតណាមមុនចូលរួមក្នុងសន្និសីទអន្តរជាតិទីក្រុងប៉ារីសស្ដីអំពីកម្ពុជាដើម្បីនឹងរកដំណោះស្រាយក្នុងវិវាទកម្មខ្មែរវិវាទកម្មនៃណាវិវាទកម្មរបស់ពួកខ្មែរខ្ញុំសូមជម្រាបថានៅក្នុងឆ្នាំ1989ថ្ងៃទី14ខែកក្កដាហ្នឹងណារបបទីក្រុងភ្នំពេញពេលហ្នឹងបានបង្កើតរឿងភូតកុហកនេះប្រាប់ថាគេនឹងលុបសន្ធិសញ្ញាដែលចុះហត្ថលេខាថ្ងៃទី18ខែកុម្ភៈឆ្នាំ79នឹងចោលណាលោកអ្នកតែទីបំផុតព័ត៌មានដែលប្រកាស permanent neutrality នេះគឺជារឿងភូតកុហកដែលយួនជាមួយនឹងរបបដែលយួនគ្រប់គ្រងយួនលើកបន្ទប់ហ្នឹងគឺបោកប្រាស់អន្តរជាតិថាមុននឹងចូលទៅចរចាក្នុងសន្និសីទអន្តរជាតិទីក្រុងប៉ារីសស្ដីអំពីការដោះស្រាយចំនួនដោយសពមុខនៅកម្ពុជាគឺរដ្ឋាភិបាលដែលលើកបន្ទប់ដោយយួននៅទីក្រុងភ្នំពេញកុហកពិភពលោកថាខ្លួននឹងប្រងលុបចោលសន្ធិសញ្ញាថ្ងៃទី18ខែកុម្ភៈឆ្នាំ1979ដែលចុះហត្ថលេខាដោយលោកផាំយ៉ាងដុងនិងលោកហេងចម្រិនតែទីបំផុតអត់លុបទេណាទីបំផុតអត់លុបទេបងប្អូនអើយអត់លុបទេគាត់អត់លុបរហូតដល់សប្ដថ្ងៃណាបងប្អូនគាត់អត់លុបរហូតដល់សប្ដថ្ងៃណានេះគាត់ប្រកាសថាគាត់ប្រុងលុបណាប៉ុន្តែទីបំផុតគាត់អត់លុបទេណាបន្តនៅវាក្យខណ្ឌទី2នៃព័ត៌មាននេះលោកអ្នកឃើញទេ Official Phnom Penh Radio said the National Assembly Cambodia's rubber stamp parliament had unanimously adopted the draft of a statement on the permanent neutrality of the state of Cambodia on Thursday នៅថ្ងៃកាលពីថ្ងៃប្រហោះកន្លងទៅនេះមន្ត្រីនៅភ្នំពេញណាមន្ត្រីនៃវិទ្យុក្រុងភ្នំពេញបាននិយាយថារដ្ឋសភានៃកម្ពុជារៀបចំនៅសេចក្តីថ្លែងពង្រៀងមួយថានឹងប្រកាសប្រទេសកម្ពុជាជា permanent neutrality ណា the radio gave no further details in its report monitored here Friday but analysts believe the official announcement was meant as an
annulment of Cambodia's security treaty with Vietnam, which normalized Hanoi's invasion of the neighboring Southeast Asian country 10 years ago. ត្រង់នេះគឺជាចំណុចមួយដែលបញ្ជាក់ថាមានផែនការដែលភូតកុហកពិភពលោកថាប្រទេសកម្ពុជានឹងដោះច្រវាក់ដែលយួនដាក់កនឹងចេញតាំងពីថ្ងៃទី10តាំងពីក្នុងខែកក្កដា1989ណាតែទៅមកទល់ថ្ងៃនេះណាលោកអ្នកមកទល់ថ្ងៃនេះបងប្អូនជនរួមជាតិមកទល់ថ្ងៃនេះសន្ធិសញ្ញាដែលជាច្រវាក់ដាក់កកខ្មែរហ្នឹងនៅដដែលនៅដដែលណានៅដដែលណារហូតដល់ឆ្នាំ2024ហើយបើសិនណាជាលោកហ៊ុនសែនគាត់ឈ្នះឆ្នោតតាមរបៀបគាត់កាប់កេងហ្នឹងហើយគាត់កាន់កាប់ប្រទេសកម្ពុជាច្រវាក់ដែលដាក់កខ្មែររហូតដល់ឆ្នាំ2024ហ្នឹងគាត់អត់ដោះទេគាត់អត់ដោះទេគាត់អត់ដោះទេណាបងប្អូនគាត់អត់ដោះទេអញ្ចឹងដល់ពេលខ្ញុំយកការគិតខ្ញុំយកការគិតអំពីការបង្កើតតំបន់ត្រីកោណអិនឌូចិនដែលធ្វើឡើងនៅក្រុងវៀងចាន់តាមរយៈការណែនាំរបស់យួននៅឆ្នាំ1995ហ្នឹងខ្ញុំកត់ទុកភ្លាមខ្ញុំថាអូអានេះមកយកខេត្តខ្មែរចំនួនហ្នឹងយួនវាឲ្យខ្មែរដាក់3ខេត្តដាក់ស្ទឹងត្រែងរតនគិរីមណ្ឌលគិរីបាទវាឲ្យខ្មែរដាក់3ខេត្តណាវាឲ្យខ្មែរដាក់3ខេត្តជំនាន់ហ្នឹងណាបងប្អូនវាឲ្យខ្មែរដាក់3ខេត្តដល់ហើយទៅវាឲ្យខ្មែរដាក់3ខេត្តទៅវាក៏ឲ្យឡាវហ្នឹងដាក់3ខេត្តណាឲ្យឡាវហ្នឹងដាក់3ខេត្តបងប្អូនវាឲ្យខ្មែរដាក់3ខេត្តវាឲ្យឡាវដាក់3ខេត្តណាវាឲ្យខ្មែរដាក់3ខេត្តវាឲ្យឡាវនឹងដាក់3ខេត្តដាក់3ខេត្តដូច្នេះខ្មែរ3ខេត្តឡាវ3ខេត្តវា6ខេត្ត6ខេត្តយួនវាថាវាមានគុណវាដាក់4ខេត្តបងប្អូនយួនវាដាក់4ខេត្តបងប្អូនអើយអញ្ចឹងនៅក្នុងទស្សនវិជ្ជាខាងក្រៅយួនវាចូលរួមច្រើនជាងខ្មែរណាបងប្អូនវាចូលរួមច្រើនជាងខ្មែរវាចូលរួមច្រើនជាងឡាវបើយើងនិយាយអំពីចំនួននៃខេត្តដែលយួនវាដាក់ចូលនៅក្នុងតំបន់ត្រីកោណអិនឌូចិនយួននៅឆ្នាំ95យួនវាដាក់4ខេត្តណាណាយួនវាដាក់4ខេត្តខ្មែរដាក់3ខេត្តលាវដាក់3ខេត្តបើនិយាយអញ្ចឹងខ្មែរយើងដាក់តិចជាងយួនឡាវដាក់តិចជាងយួនណាបងប្អូនអញ្ចឹងយួនវាយកបងយួនវាយកបងនៅក្នុងរូបភាពដែលមនុស្សមិនយល់នៅក្នុងរូបភាពដែលខ្មែរមិនយល់នៅក្នុងរូបភាពដែលឡាវមិនយល់នៅក្នុងរូបភាពដែលបរទេសមួយចំនួនអត់យល់គឺយួនវាធ្វើសម្បទានវាដាក់ច្រើនខេត្តជាងខ្មែរវាដាក់4ខេត្តវាឲ្យខ្មែរដាក់3វាឲ្យឡាវដាក់3នៅពេលនោះលោកអ្នកយួនវាដាក់ណាវាដាក់ខេត្តកណ្ដុំណាខេត្តកណ្ដុំយ៉ាឡាយដាក់ឡាក់ណាហើយនឹងដាក់ណងវាដាក់4ខេត្តបងប្អូនវាដាក់4ខេត្តមកអញ្ចឹងវាមានសម្បទានខ្ពស់ជាងយើងអានឹងរូបភាពខាងក្រៅវាឃើញវាមានសម្បទានខ្ពស់ជាងយើងបងប្អូនហើយវាឲ្យឡាវនឹងដាក់3ខេត្តឡាវដាក់3ខេត្តជំនាន់ហ្នឹងដាក់សេកុងអត្តពៅចម្ប៉ាស័កណាសេកុងអត្តពៅចម្ប៉ាស័កដល់ខ្មែរយើងវាឲ្យដាក់
ស្ទឹងត្រែងរតនគិរីមណ្ឌលគិរីអញ្ចឹងរូបភាពដំបូងនៅឆ្នាំ1995វាធ្វើប៉ាហ៊ីមួយសម្ដែងឲ្យអន្តរជាតិហើយនឹងបងប្អូនខ្មែរនឹងឡាវដែលមិនយល់អំពីសភាពការជាក់ស្ដែងនៃការប៉ុនប៉ងហ្នឹងឃើញថាវៀតណាមវាយួនវាធ្វើសម្បទានចំពោះខ្មែរណាព្រោះវាដាក់ខែតច្រើនជាងបន្ទាប់មកទៀតស្រាប់តែដល់ឆ្នាំ99បងប្អូនពី95 96 97 98វាដាក់ឆ្នាំងដាក់ជើងក្រានវាដាំស្លសងាត់នៅក្នុងនយោបាយវាធ្វើនយោបាយសងាត់ណាខ្ញុំមានកំណត់ហេតុតាមដាននយោបាយសងាត់វាណាប៉ុន្តែគ្រាន់តែយើងត្រូវសិក្សាបកស្រាយនៅនយោបាយសងាត់របស់យួនទើបយើងយល់អំពីចរិតនិងគោលបំណងនៃមហិច្ឆតាដ៏ធំធេងរបស់យួនមកលើឡើងនឹងកម្ពុជាដល់ស្រាប់តែឆ្នាំ99ការប្រជុំកម្ពុជាលើកទី2បងប្អូនការប្រជុំកម្ពុជាលើកទី2ណាការប្រជុំកម្ពុជាធំលើកទី2អំពីតំបន់ត្រីកោណឥណ្ឌូចិនស្រាប់តែយួនវាកលាស់វាថាអានឹងជាឆ្នាំកើតវិញបើប្រជុំលើកទី2ហ្នឹងចាប់ផ្ដើមប្រជុំលើកទី2ហ្នឹងប្រជុំហើយយួនវាចាប់ផ្ដើមបង្កើតឆាកល្ខោនដ៏ខ្លាំងក្លាដ៏ស្វិតស្វាញដ៏ជំនាញសម្បើមណានៅឆ្នាំ1999ដល់ឆ្នាំ2002 3ឆ្នាំក្រោយមកយួនវាប្រកាសថាវាមានសម្បទានខ្លាំងក្លាណាចំពោះតំបន់ត្រីកោណឥណ្ឌូចិនហ្នឹងដែលវាកែឈ្មោះពីតំបន់ត្រីកោណឥណ្ឌូចិនមកតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមណាចាំខ្ញុំនិយាយរឿងឈ្មោះក្រោយឥឡូវនេះខ្ញុំចង់ប្រាប់ថាបើវាធ្វើសម្បទានខ្លាំងយួនវាដាក់5ខេត្តបងប្អូនយួនវាដាក់5ខេត្តវាដាក់កន់ទុំយ៉ាឡាយដាក់ឡាក់ដាក់នុងបិញខ្វឹកវាដាក់5ខេត្តបងប្អូនយួនវាដាក់5ខេត្តសម្បទានល្អណាស់សម្បទានល្អណាស់ចំពោះខ្មែរយើងចំពោះឡាវនឹងវាធ្វើឲ្យមានរូបភាពរួមមួយដែលយួនវាធ្វើអីក៏ដោយវាអត់ដែលកេងប្រវាញ់ពីខ្មែរទេគឺវាសិតតែថែមឲ្យខ្មែរណាវាមកលុកលុយស្រុកខ្មែរវាថាស្ម័គ្រចិត្តមកដោះខ្មែរណាដល់ពេលវាបង្កើតដែនទឹកប្រវត្តិសាស្ត្រយក10000គីឡូម៉ែត្រកាឡាពីខ្មែរវាថាអានឹងជួយឲ្យខ្មែរនឹងមានផ្លូវដោះស្រាយដែនទឹកដល់ឥឡូវវាបង្កើតតំបន់ត្រីកោណឥណ្ឌូចិនណាណាវាបង្កើតតំបន់ត្រីកោណឥណ្ឌូចិនវាធ្វើសម្បទានដាក់5ខេត្តចូលរួមក្នុងតំបន់ហ្នឹងគឺកង់ទុំយ៉ាឡាយដាក់ឡាក់ដាក់នុងហើយនឹងបិញខ្វឹកណាណាដល់ពេលហ្នឹងខ្មែរយើងក៏ដាក់ស្ទឹងត្រែងរតនគិរីមណ្ឌលគិរីហើយនឹងកោះចេះហើយចំណែកឡាវវិញក៏ដាក់សេកុងអត្តពើចម្ប៉ាស័កនិងសាល់វ៉ាន់ដាក់4ខេត្ត14ខេត្តខ្មែរ4ខេត្តឡាវ8ខេត្តបូកនិង5ខេត្តយួនទៅជា13ខេត្តឥឡូវតំបន់ត្រីកោណឥណ្ឌូចិនហ្នឹងប្រែឈ្មោះមកជាតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាម13ខេត្តនៅក្នុង13ខេត្តហ្នឹងខ្ញុំក៏មិនបានទៅវាស់ណាបងប្អូនខ្ញុំមានសមត្ថភាពឯណាទៅវាស់ប៉ុន្តែយួនវាផ្សាយនៅក្នុង website វាដែល website ហ្នឹងវាធ្វើហាក់ដូចជាផ្សាយពីស្រុកខ្មែរមកតាមពិតវាផ្សាយពីស្រុកយួនទេណាខ្មែរហើយនឹងឡាវវាអត់ឲ្យធ្វើអីទាំងអស់វាអ្នករៀបចំទិន្នន័យហ្នឹងវាផ្សាយចេញមកណានៅក្នុង website វាផ្សាយហ្នឹង
គេហៅថាណា development triangle ដល់វាផ្សាយមកខ្ញុំចាប់បានទិន្នន័យវាវាប្រកាសថាផ្ទៃដីនៅក្នុងខេត្តទាំង13ហ្នឹងមានផ្ទៃដីចំនួន111,000គីឡូម៉ែត្រក្រឡាណាណានៅក្នុងនៅក្នុងចំនួនផ្ទៃដីហ្នឹងវាប្រកាសណាតែខ្ញុំក៏អត់បានទៅវាស់ខ្ញុំនឹងធ្វើការសិក្សាសាជាថ្មីដោយយកផ្ទៃដីខេត្តទាំងអស់ហ្នឹងមកបូកសរុបគ្នាម្ដងទៀតណាតើផ្ទៃដីហ្នឹងវាបាន111,000គីឡូម៉ែត្រក្រឡាឬធំជាងហ្នឹងអាហ្នឹងខ្ញុំក៏មិនទាន់បានធ្វើណាណាខ្ញុំមិនទាន់បានធ្វើខ្ញុំទុកវាចោលសិនណាខ្ញុំទុកវាចោលសិនខ្ញុំនឹងធ្វើវាប៉ុន្តែឥឡូវនេះយើងយកទិន្នន័យរបស់យួនវាផ្សាយតាម website វាសិនហើយឥឡូវនោះ website នឹងវាលុបចោលទៀតបងប្អូនណាអាការដោះដូរឈ្មោះអាការដូរឆ្នាំអាការកលិចកលុចរបស់យួននេះហើយដែលយើងខ្ញុំខ្លួនឯងនឹងសង្ស័យថាយួនវាកេងប្រវាញ់យកដីឡាវហើយនឹងខ្មែរបើវាមិនយកបានឥឡូវនេះទេក៏វាយកបានទៅថ្ងៃមុខដែរពីព្រោះវាកលិចកលុចណាបងប្អូនវាក្រឡិចក្រឡិចខ្ញុំមិនមែនចោតវាទេណាបងប្អូនវាជាប្រទេសជិតខាងខ្មែរយើងយើងត្រូវរាប់រកវាប៉ុន្តែយួននេះវាក្លិចក្លុចណាបងប្អូនវាក្លិចក្លុចមែនតើណាណាវាបង្កើតអាតំបន់ត្រីកោនឥណ្ឌូចិនហ្នឹងឆ្នាំ95ស្រាប់តែវាដូរថា99វាបង្កើតដាក់ឈ្មោះទៅត្រីកោនឥណ្ឌូចិនស្រាប់តែវាដូរមកជាតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមឥឡូវហ្នឹងយើងទៅរកអា Indochina Triangle ហ្នឹងអត់ឃើញទេនៅក្នុង website ពីព្រោះខ្មែរយើងអត់កំណត់សាវតាខ្ញុំស្រូបទុកទាំងអស់ខ្ញុំប្រើម៉ាស៊ីនស្រូបទុកណាពីព្រោះខ្ញុំជា programmer ខ្ញុំជា IT professional ខ្ញុំជា network administrator និងជា networking engineer ខ្ញុំមានការយល់ដឹងក្នុងរឿង information ខ្ញុំចេះតែស្រូបទុកជំនាន់ខ្ញុំមាន program សម្រាប់ស្រូបទុកឧទាហរណ៍ខ្ញុំទៅ website ណាមួយខ្ញុំឃើញមិនស្រួលខ្ញុំស្រូបwebsite ទាំងមូលនឹងຕົកដើម្បីយកអង្គុយគិតអង្គុយមើលថ្ងៃក្រោយទៅមើលវាបាត់ណាណាដល់អញ្ចឹងទៅដល់ពេលវាប្រកាសថាផ្ទៃដីរួមនៅក្នុងខេត្តទាំង13ហ្នឹងវាមាន111,000គីឡូម៉ែត្រក្រឡាណាវាមាន101,000គីឡូម៉ែត្រក្រឡាណាលោកអ្នកណាឥឡូវនេះយើងគិតអញ្ចឹងវិញយើងគិតទៀតយើងកុំឲ្យចេះតែចោតយួនណាវាពោះយួនវាថាឲ្យតែខ្មែរចាក់និយាយអីខ្មែរដូចខ្ញុំហ្នឹងមនុស្សរើសអើងណា I am prejudiced I am racist you know they accuse me of being racist being prejudiced when I talk in defending my motherland ណា each time I talk about the Vietnamese ambition over Cambodia ណា the Vietnamese defendersand those are Cambodian who had been brainwashed by ចាំតិចទេណាមានគេហៅខ្ញុំមានពួកវិស្វករគេហៅខ្ញុំតិចបាក់ផ្លែទេណាម៉ាម៉ាIt's a
បាទបាទបាទមកវិញឲ្យសំទោសលោកអ្នកណាខ្ញុំធ្វើ talk show នេះកញ្ឆក់កដៀតណាបងប្អូនអើយមិនមែនជាងាយស្រួលទេខ្ញុំធ្វើការចិញ្ចឹមជីវិតខ្ញុំផងមានបញ្ហាជាមួយនឹងវីដេអូ media មកពីរដ្ឋខ្ញុំឲ្យខ្ញុំទៅ provide access to the integration kernel in order to reactivate the program ឲ្យ engineer វាកែឲ្យកិច្ចការហើកំប៉ុងយ៉ាប់មកដល់ចំណុចនេះណាផ្ទៃដីណាខ្ញុំអត់បាត់បង់ខ្ញុំអត់បាត់បង់ចំណុចនៃការអត្ថាធិប្បាយរបស់ខ្ញុំទេលោកអ្នកទោះបីខ្ញុំចាស់បន្តិចហើយមែនប៉ុន្តែខ្ញុំពិតជាមិនបាត់បង់ដាច់ខាតពីព្រោះគឺជារបស់ដែលខ្ញុំយកចិត្តទុកដាក់ណាមិនមែនយកមកនិយាយលេងសម្រាប់បងប្អូនកូនក្មួយសើចសប្បាយមិនមែនមកនិយាយលេងដើម្បីបានធ្វើតារា Facebook ទេគឺមានចិត្តជំពាក់យ៉ាងជ្រៅជាមួយនឹងជាតិមាតុភូមិហើយឲ្យតែលើករឿងហ្នឹងមកនិយាយខ្មែរយើងខ្លះត្រូវគេលាងខួរមកចោទខ្ញុំថាខ្ញុំនឹងរើសអើងជនជាតិយួនខ្ញុំប្រាប់តាមត្រង់សំបីតែខ្លួនខ្ញុំហ្នឹងប្រហែលជាមានជាប់ឈាមយួនខ្លះដែរពីព្រោះអ្នកស្រុកឯកើតមិនអញ្ចឹងណានិយាយអូវចំហនិយាយឲ្យមានបរិយាកាសប៉ុន្តែកើតមកនៅលើទឹកដីកម្ពុជាបង្ហាញអត្តសញ្ញាណថាជាខ្មែរទោះបីបានខ្ចាត់ព្រាត់ពីប្រទេសរបស់ខ្លួនជាង40ឆ្នាំក៏ត្រូវតែស្រឡាញ់ពូជធារបស់ខ្លួនហើយយើងសម្គាល់អត្តសញ្ញាណយើងថាជាខ្មែរហើយខ្ញុំចាត់ទុកថាដើមកំណើតខ្ញុំជាខ្មែរហើយគឺខ្ញុំនិយាយល្មិចឲ្យវាត្រូវតាយកចិត្តទុកដាក់នៅខ្មែរអញ្ចឹងខ្ញុំអត់បាត់បង់ចំណុចសម្គាល់របស់ខ្ញុំនៃបរិស្ថាននៃសេចក្តីអត្ថាធិប្បាយអញ្ចឹងផ្ទៃដីសរុបនៃ13ខេត្តដែលយួនវាប្រមូលដាក់នឹងវាមាន111,000គីឡូម៉ែត្រក្រឡា111,000គីឡូម៉ែត្រក្រឡាបើយើងមើលទឹកដីហ្នឹងណាបើយើងមើលទឹកដីហ្នឹងយើងអត់ទាន់សូវឆ្ងល់ប្រមាណទេប៉ុន្តែយើងមើលពីចំនួនបណ្ដាជនចំនួនបណ្ដាជននៅក្នុងខេត្តទាំង5របស់យួនណាខេត្តទាំង5របស់យួនមានកងតំយ៉ាឡាយដាក់ឡាក់ដាក់នងបេងខ្វឹកណាបើលោកអ្នកមានក្រដាស់មួយស្លឹកឬក៏ខ្មៅដៃមួយនៅចិត្តកត់ទុកបន្តិចមើលយួនវាដាក់5ខេត្តកងតំយ៉ាឡាយដាក់ឡាក់ដាក់នងបេងខ្វឹកវាដាក់5ខេត្តបណ្ដាជននៅក្នុងខេត្តរបស់វាមានចំនួន4លានបណ្ដាជននៅក្នុងខេត្តទាំង5របស់យួនដែលវាដាក់ចូលទៅក្នុងតំបន់អភិវឌ្ឍត្រីកោនអេនឌូចិនហ្នឹងវាមាន5វាមាន4លានអ្នកវាមាន4លានអ្នកបងប្អូនហើយបើបងប្អូនចង់ដឹងឲ្យជ្រាបច្បាស់មែនតើបងប្អូនទៅខេត្តមួយមួយរបស់យួនហ្នឹងតាមរយៈអង់តេណេតចូលទៅក្នុងក្រសួងរបស់រដ្ឋាភិបាលយួនហើយយកសំរងយកបណ្ដាជនក្នុងខេត្តមួយមួយហើយយកមកដាក់នៅលើសិភៅហើយបងក្រដាស់សិភៅហើយបងប្អូនបូកទៅនេះខ្ញុំប៉ាន់នេះណា4លានណាណាខ្ញុំសន្និដ្ឋានការប៉ាន់ស្មាននេះខ្ញុំនឹងទៅបូកសរុបសារថ្មីទៀតពីព្រោះយួនវាកំណើនប្រជាជនវាច
ូលទៅដល់ 2.7 2.7 ឡាវកំណើនប្រជាជនវា 2.1 ចំណែកប្រជាជនខ្មែរវា 2.2 អញ្ចឹងការកើតកាលវាលជីគុំនៃសាសខ្មែរតកូនតចៅហើយនឹងសាសលាវយឺតជាងសាសយួននៅពេលដែលបណ្ដាជនយួនទូទាំងប្រទេសយួនមកប្រៀបធៀបនឹងឡាវនៅកម្ពុជាយើងតូចជាងគេនឹងទៀតនឹងតិចជាងគេប៉ុន្តែអាចចំនួនប្រជាជនវានៅក្នុងចម្រឿនអត្រាដែលវាខ្ពស់ជាងខ្មែរ 2.8 យើង 2.2 ឡាវតិចទៀតជាងយើងបន្តិច 2.1 ណាណាហើយអញ្ចឹងនៅក្នុង5ខេត្តដែលយួនវាដាក់ណានៅក្នុង5ខេត្តដែលយួនវាដាក់វាមានប្រជាជនបណ្ដាជនវារស់នៅ4លាននាក់បងប្អូនអូខេអានខ្ញុំមិននិយាយដើម្បីបង្កើតរឿងទេណាខ្ញុំមិនមែននិយាយបង្កើតរឿងទេអូនសណោះអូនសំពុបអ៊ំឲ្យតែមានប្រឡោះអ៊ំដាក់ឯងអ៊ំ5000ពេញបឹកគួយ5000ពេញបឹកណាឲ្យតែមានប្រឡោះអ៊ំអែតចូលហើយមនុស្សនៅចាំអ៊ំអែតនឹងប្រហែលជាកាលណាឡើង1000អីចឹង Facebook គេវ៉នអ៊ំតោះអ៊ំទៅលុបចោលខ្លះវិញណាដល់អញ្ចឹងទៅដល់ពេលយួនវាដាក់5ខែវាមានវាមានគ្នាវាបណ្ដាជនវា4លានណែហើយចំណុចបណ្ដាជនវា4លានណែបើយើងយកផ្ទៃកលារបស់ខេត្តទាំង5ហ្នឹងយកមកចែកទៅតាមខេត្តមួយមួយហើយយើងរកអត្រាដង់ស៊ីតេអត្រាដង់ស៊ីតេមានន័យថាម៉េចគឺ1គីឡូម៉ែត្រ4ជ្រុងហ្នឹងមកគីឡូម៉ែត្រ4ជ្រុងតែយួនវារស់នៅប្រមាណនេះទើបយើងដឹងថានៅក្នុងដី1គីឡូម៉ែត្រការ៉េបណ្ដាជនយួនមានដង់ស៊ីតេប្រមាណនៅក្នុងខេត្តកងតុមយ៉ាឡាយដាក់លាក់ដាក់នងបិញខ្វិតណាណាយើងធ្វើការពិនិត្យនៅក្នុងហ្នឹងណាណាយើងធ្វើការពិនិត្យនៅក្នុងហ្នឹងទេណាណាយើងពិនិត្យមើលអញ្ចឹងទី1យើងយក5ខេត្តហ្នឹងមកសិក្សាទី2យើងយកចំនួនប្រជាជនយើងកុំតាន់អាការសន្និដ្ឋានរបស់ខ្ញុំថាចំនួនប្រជាជន4លានអ្នកហ្នឹងយកមកសិក្សាម្ដងទៀតយើងទៅទិន្នន័យរបស់ក្រសួងមានសមត្ថកិច្ចយួនហ្នឹងយើងសំទោសទេI'm sorry.
So the kernel expression. Turn off the machine and then pick it up. បាទសំទោសលោកអ្នកសំទោសអញ្ចឹងយើងយកខែទាំង5របស់យួនហើយយើងសិក្សាអំពីទំហំនៃgeography square kilometers របស់យួនយើងយកបណ្ដាជនយួនទាំង5ខែនឹងយកមកមើលម្ដងទៀតខ្ញុំ estimate ថាវា4លានខ្ញុំ estimate ថាវា4លានយើងយកមកហើយយើងស្វែងយល់អំពី density ណាចិត្តស្មោះក្មួយចាំពូឆ្លើយតែក្មួយដឹងទេសំខាន់ក្មួយព្យាយាមស្ដាប់អំពីចំណុចដែលពូបញ្យល់ពីពួកអានឹងគាត់ប្រមាណខែទេកូនគាត់ប្រមាណខែទេកូនណាហើយដីប្រមាណខែទេប៉ុន្តែបើយើងមិនយល់អំពីចំណុចលម្អិតយើងអត់យល់អំពីពុទ្ធបុត្រនិងមហិច្ឆតាដ៏មហិមារបស់សាសយួននេះយើងអត់យល់ហើយដល់អញ្ចឹងទៅយើងផ្អែមបន្លែពាក្យខ្មែរផ្អែមបន្លែយើងស្រួលមក take it easy វ៉ា so what it is international relationship today is a modern world nobody talk about narrow minded policy អត់ទេកូនណាប្រយ័ត្នយួនវាកាត់ស្មៅក្រោមជើងអស់លីងហើយវាចាប់យើងប្រសាទខោទៀតលួចនឹងស្បែកជើងយើងទៀតអញ្ចឹងមិនមែនជាកាសចោលប្រកាន់នេះយើងត្រូវស្វែងយល់ច្បាស់ទៅគាត់ណាអញ្ចឹងយើងមើលដី5ខេត្តយើងមើលពីចំនួននៃដីជាគីឡូម៉ែត្រក្រឡាហើយយើងយកចំនួនប្រជាជនហើយយើងស្វែងយល់អំពី density density គឺម៉ាគីឡូម៉ែត្រក្រឡាហ្នឹងបណ្ដាជនយួនហ្នឹងវារស់នៅប្រមាណបន្ទាប់មកទៀតនេះខ្ញុំប្រាប់លម្អិតដើម្បីទៅសិក្សាខ្លួនឯងណាក្រោយពីយើងណាទៅ Google កូនអ៊ំឆេងសិងទៅ Google កូនដឹងទាំងអស់ណាទៅក្រសួងរដ្ឋរបស់វៀតណាមក៏កូនដឹងដែរដល់អញ្ចឹងទៅណាដល់អញ្ចឹងទៅយើងដឹងពីទំហំដីពិតប្រាកដរបស់5ខេត្តហ្នឹងណា5ខេត្តយួនហ្នឹងខ្ញុំមានសរសេរនៅក្នុង Facebook ខ្ញុំច្បាស់លាស់អាចចម្លងយកបានអាចដោនឡូតយកបានហើយបន្តមកទៀតយើងទៅសិក្សាអំពីទំហំដីជាគីឡូម៉ែត្រក្រឡានៅក្នុង5ខេត្តហ្នឹងហើយយើងរកអំពីទិន្នន័យនៃដង់ស៊ីតេមនុស្សនៅក្នុង5ខេត្តហ្នឹងបន្ទាប់ពីយើងបានដឹងទាំងអស់ហើយទៅ Google Map ទៅអា Google ផែនទីបងប្អូនកូនក្មួយទៅដល់ចុចខេត្តមួយមួយហើយអង្គុយគិតមើលណាកុំមើលផែនទីលេតទៅមើលផែនទីសាតឡៃផែនទីផ្កាយរណបរបស់ Google កូនក្មួយលោកអ្នកនឹងឃើញថាទឹកដីយួនចង្អៀតណែនណាន់តាន់តាប់ទឹកដីយួនចង្អៀតណែនណាន់តាន់តាប់មាននៅសល់ទីកន្លែងព្រៃភ្នំក្រំថ្មដែលគេមិនទាន់កាប់ឆ្ការមិនទាន់ដាំដំណាំមានតិចជាទីបំផុតបន្ទាប់មកទៀតហេដ្ឋារចនាសម្ព័ន្ធផ្លូវគមនាគមន៍សពសារពើឲ្យណែនក្តន់តាន់តាប់គ្រប់ខេត្តទាំង5កូនក្មួយលោកអ្នកអញ្ជើញទៅមើលទេណាកុំជឿសុកសគុណទៅមើលឲ្យច្បាស់ថាមហាណែនមហាតាន់តាប់មហាអភិវឌ្ឍគេមានបលាយគេមានទំនប់គេមានខ្សែភ្លើងគេមានផ្លូវថ្នល់គេមានគឺថាវាអត់មាននៅសល់តាន់តិច
គឺណែនបឹកអញ្ចឹង5ខែរបស់យួនវាមានប្រជាជនច្រើនទឹកដីវារុករកអស់ហើយវាសាងសង់រចនាសម្ព័ន្ធវាអស់សពគ្រប់ទាំងអស់ណាកូនចៅកូនក្មួយលោកអ្នកថាវាពេញបឹកណាដល់វាពេញបឹកហើយយើងទៅកលេចមើលឡាវហែងខ្មែរម្ដងយើងមកខ្មែរយើងមើលស្ទឹងត្រែងរតនគិរីមណ្ឌលគិរីកញ្ចេះណាយួនដាក់5ខេត្តមាន4លានអ្នកខ្មែរដាក់4ខេត្តណាខ្មែរដាក់4ខេត្តដងសីតេខ្ញុំអត់បានស្រង់យកមកទេប៉ុន្តែបណ្ដាជនតូតាល់សរុបបណ្ដាជនខ្មែរ4ខេត្តមាន30ម៉ឺនអ្នកមាន30ម៉ឺនអ្នកណាកូនក្មួយលោកអ្នកជ្រាបមាន30ម៉ឺនអ្នកដល់ពេលឡាវដាក់4ខេត្តសរុបមាន50ម៉ឺនអ្នកយួនមាន4លានណាកូនយួនមាន4លានលោកអ្នកហើយលោកអ្នកយកខួរក្បាលទៅគិតមើលដីគេណោះរត់តែកាលែងជួអាចអត់បានផងណាគេណែនគេបង្កបង្កើនផលគេកាប់ឆ្កាគេសាងសង់ហេដ្ឋារចនាសម្ព័ន្ធថាគេអភិវឌ្ឍអស់លីងគេប្រើប្រាស់ធនធានគេសង់តែរីងឈ្មោះអស់ហើយយើង4ខេត្តនឹងមានតែ30ម៉ឺនអ្នកទេហើយឡាវ5 4ខេត្តនឹងមានតែ50ម៉ឺនអ្នកទេដងស៊ីតេយើងក្នុង1គីឡូម៉ែត្រកាលាមានខ្មែររស់នៅតិចណាប៉ុន្តែវាមានឆ្លុះវាមានតម្រៃវាមានខ្លាមានសត្វចាក់តបាតវាមានសត្វធ្វេបាតអញ្ចឹងធនធាននៅក្នុងលំហធនធាននៅលើដីមានព្រៃព្រើព្រៃព្រឹក្សាទាំងអស់ធនធាននៅក្នុងដីមានរ៉ែមានអីទាំងអស់គ្រប់សពអស់យើងអត់ទាន់បានគេហៅថា untapped untapped ជាភាសាអង់គ្លេសមានន័យថាមិនទាន់សូវរុករកនៅឡើយទេណាអញ្ចឹងមានន័យថាម៉េចបងប្អូនណាមានន័យថាម៉េចមានន័យថាអាយុន4លានអ្នកហ្នឹងយើងទៅត្បលក្បាលដើម្បីរោស៊ីនៅស្រុកយួនរោស៊ីក៏មិនឈ្នះវារោស៊ីក៏មិនកើតណាយើងទៅរុករករ៉ែរ៉ែណាវាជីកអស់ហើយយើងទៅកាប់ឈើឈើណាវាកាប់អស់ហើយយើងទៅដាំទៅណាំដាំទៅណាំឯណាវាដាំហើយយើងទៅស្អីទៅធ្វើអីទៅរោស៊ីសង់ផ្លូវឲ្យវាដាក់សង់ផ្លូវឲ្យវាមិនវាអត់មានទេប៉ុន្តែវាមកកាប់នៅស្រុកខ្មែរមកកោះនៅស្រុកខ្មែរមកចាប់សត្វនៅស្រុកខ្មែរមកជីករ៉ែនៅស្រុកខ្មែរហើយដឹកយកទៅស្រុកវាពេលណាក៏បានដែរមិនធំទៅប៉ុណ្ណឹងនេះខ្មែរនៅតិចចង្អប់1គីឡូម៉ែត្រ4ជ្រុងមានចំនួនមនុស្សតិចមែនទេណាហើយទ្វារបាលខ្មែរដូចទ្វារមោកអញ្ចឹងណាទ្វារបាលខ្មែរទី1គឺរដ្ឋាភិបាលកណ្ដាលលោកអត់ដាក់ទៅហ៊ានច្រើននេះដើម្បីយាមវរៈព្រំដែនគ្នាក្រសង្អប់ណាឡាគេធ្វើកងទាំងដាប់មកឲ្យតែមកជីជំនាន់ចាយមាសឲ្យតែមកជីណាពីដើមឈ្មោះវាវៀងឲ្យតែមកជីទៅទៅជាមីកធីមីកថាមីកូឡាតមីមដួលមីចំបៃណាតាមជីហ្នឹងងាប់ហើយណាអញ្ចឹងវិរៈព្រំដែនយើងគាត់ក្រណាហើយណាមួយរដ្ឋាភិបាលកណ្ដាលអត់យកចិត្តទុកដាក់ក្នុងការការពារគាត់ព្រំដែនអីសពគ្រប់ណាអញ្ចឹងហើយប្រជាជនយើងណាអត់យល់អំពីវិស័យសេដ្ឋកិច្ចសង្គមប្រមាណនេះអញ្ចឹងទៅកន្លែងខ្លះយើងអត់ចេះធ្វើប្រព័ន្ធធារាសាស្ត្រយួនវាមកជួលដីយើងសពគ្រប់ណាណាដល់ពេលសពគ្រប់អញ្ចឹងទៅម្ដងសិទេយើងវាតិចណានៅលើលំហវាមានសត្វបាក់សាបាក់សៃនៅក្នុងទឹកមានមច្ឆជាតិនៅលើដីមានរុក្ខជាតិសត្វចតុបាតសត្វទ្វេបាតក៏ច្រើននៅក្នុងដីទៅទៀតមានរ៉ែធម្មជាតិដ៏មហិមាណា
អញ្ចឹងហើយបាន Global Witness ហ្នឹងគេធ្វើរបាយការណ៍មួយគេហៅថា Cut in Cambodia Made in Vietnam ណា Cut in Cambodia ណា Made in Vietnam ណា Cut in Cambodia មានន័យថាម៉េចកាប់គាស់នៅស្រុកខ្មែរណាដល់ពេល Made ផលិតផលសម្រាប់នៅវៀតណាមហើយឡាវ50ម៉ឺននេះហើយ5ខេតមាន5ខេតមានសេកុងអត្តពៅចម្ប៉ាសាក់សាឡវ៉ាន់មាន50ម៉ឺននេះណាបងប្អូនលោកអ្នកយល់តម្រុយខ្លះនៅមិនជាការរើសអើងជាការប្រកាន់ពុយសាសឯណាបើសិនជាលោកអ្នកយល់ឃើញថាខ្ញុំសុកសុគន្ធនេះលើកឡើងមកនិយាយជាការប្រកាន់ពុយសាសការរើសអើងការបង្កើតបាតុភិបសម្អប់យួនលោកអ្នកបើផ្ទះឲ្យយួនយកទៅណាដូច្នេះណាដូច្នេះតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមនេះណាដូច្នេះតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមនេះគឺជាតំបន់ដែលយួនយកខ្មែរទៅឲ្យបង្កើតជាមួយហើយកេងប្រវាញ់យកទាំងអស់ណាអបន្ទាប់មកទៀតអ្នកចេះដឹងខ្មែរនិយាយពីបញ្ញវន្តសិនខ្ញុំចុកចាប់ក្នុងដើមទ្រូងណាបងប្អូនខ្ញុំរៀនសូត្របានតិចណាណាខ្ញុំរៀនសូត្របានតិចខ្ញុំអត់មានមហាបរិញ្ញាទេប៉ុន្តែមហាបរិញ្ញាជ័យលិភីមហាបរិញ្ញាខ្មែរខ្លះបំរើប្រយោជន៍យួនដោយអត់ដឹងខ្លួនឬដោយដឹងខ្លួនណាមានខ្មែរម្នាក់នៅសិង្ហបុរីសប្តាហ៍ខ្ញុំមិនដឹងថាគាត់មានសញ្ញាបត្រអីទេប៉ុន្តែខ្ញុំជឿថាគាត់មានបរិញ្ញាខ្ពស់គាត់អាចជា Master ជាបរិញ្ញាតូឬក៏ជាមហាបរិញ្ញាបត្រសប្តាហ៍គាត់រស់នៅក្នុងប្រទេសសិង្ហបុរីណាខ្ញុំមិននិយាយឈ្មោះគាត់ទេណាតែខ្ញុំនិយាយថាមានខ្មែរម្នាក់រស់នៅសិង្ហបុរីហើយជាអ្នកប្រាជ្ញម្នាក់អ្នកសិក្សាស្រាវជ្រាវម្នាក់ដែលគេទទួលស្គាល់ឲ្យសរសេរអត្ថបទវិភាគនិងគំហើញស្ដីអំពីតំបន់អភិវឌ្ឍណាស្ដីអំពីតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមនឹងខ្ញុំអានអត្ថបទគំហើញគាត់ទី1ការសិក្សាស្រាវជ្រាវគាត់ជាអ្នកប្រាជ្ញគាត់អត់ដឹងថាអាតំបន់ហ្នឹងគេបង្កើតពី95មកទេពេលព្រោះគាត់ជា bookies He goes by the book he doesn't understand អាកិច្ចការដែលយួនវាធ្វើពី95មកណាបន្តមកទៀតគាត់បានសរសេរអំពីហេតុដែលគាត់យកតាមរបៀបគេហៅថា International Line of Development គាត់និយាយប្រាប់ថាស្រុកណាក៏គេធ្វើតំបន់អភិវឌ្ឍដែរ
ដូច្នេះតំបន់អភិវឌ្ឍគឺជាករណីចាំបាច់ដែលគេធ្វើបណ្ដុំផលិតកម្មបណ្ដុំពលកម្មបណ្ដុំឧស្សាហកម្មបណ្ដុំណាផលិតកម្មសេដ្ឋកិច្ចនិងបណ្ដុំហិរញ្ញវត្ថុបណ្ដុំធនាគារជាដើមឡាក់ភាសានឹងជាភាសាធម្មតាតែលោកអ្នកប្រាជ្ញខ្មែរម្នាក់នឹងគាត់អត់មានហ៊ាននិយាយឬគាត់មិនយល់អំពីជំរឿដែលយួនវាកេងយកដីខ្មែរហើយគាត់ក៏មិនហ៊ានឬគាត់មិនយល់អំពីបរិបទនៃការយកស្បែកតំបន់អភិវឌ្ឍឲ្យคล้ายទៅជាអនុត្តរភាពណា The proposed development area or zone can be used as a cover for annexation ក៏អត់បាននិយាយទេអញ្ចឹងបើកូនក្មួយណាបានអាននៅរព័ររបស់គាត់បើកូនក្មួយណាបានអាននៅរព័ររបស់គាត់គាត់លោកអ្នកប្រាជ្ញហ្នឹងក៏គាត់កាន់ជើងគណៈបព្វជិជនដែរណាតែទោះបីយ៉ាងណាក៏ដោយខ្ញុំសង្ឃឹមថាសម្ពាធខួរក្បាលរបស់គាត់នៅមានឈាមជ័រជាខ្មែរហើយចង់ឲ្យខ្មែរបានដឹងច្បាស់អំពីលទ្ធភាពនៃការបាត់បង់ទឹកដីតាមរបៀបដែលគេយកស្បែកតំបន់អភិវឌ្ឍមកប្រើប៉ុន្តែគេកេងយកដីយើងគេកេងយកដីយកព្រៃព្រឹក្សាយកគិរីបបតាយកធនធានធម្មជាតិរបស់យើងឥឡូវហ្នឹងវាអត់ទាន់សម្រេចជាស្ថានភាព 100% ប៉ុន្តែវាដើរផ្លូវហ្នឹងណាអញ្ចឹងបើលោកអ្នកបងប្អូនកូនក្មួយបានអានរបាយការណ៍ឬក៏អត្ថបទកំហើញរបស់អ្នកប្រាជ្ញខ្មែរហ្នឹងសូមបីតែយកមកតវ៉ាជាមួយខ្ញុំក៏ខ្ញុំហ៊ានតវ៉ាជាមួយដែរពីព្រោះខ្ញុំសិក្សាអំពីតំបន់អភិវឌ្ឍនៅលើពិភពលោកណាតំបន់អភិវឌ្ឍវាត្រូវតែបង្កើតហើយប៉ុន្តែវាជា mutual development for mutual benefit គឺការបង្កើតមកដើម្បីប្រយោជន៍ទៅវិញទៅមកប្រសិនបើយើងហៅឡាវបងប្អូនឡាវឲ្យគាត់គិតថា5ខេត្ត4ខេត្តដែលគាត់ដាក់ហ្នឹងហើយនឹងផែនការរបស់យួនដែលបង្កើតហ្នឹងតើឡាវបានចំណេញស្អីហើយកូនក្មួយជាខ្មែរហ្នឹងអង្គុយគិតមើលថាតើចំណេញស្អីចំណេញស្អីផលិតតផលទាំងអស់នៅក្នុងតំបន់ហ្នឹងការជីករុករករ៉ែការកាប់ឈើការចាប់សត្វការចាប់ត្រីគ្រប់សពសារពើត្រូវដឹកឆ្លងទៅកំពង់ផែវៀតណាមពីព្រោះពីតំបន់រតនគិរីស្ទឹងត្រែងមណ្ឌលគិរីណាលើកលែងតែកញ្ចេះមួយបន្តិចគឺជាតំបន់ដែលយើងអត់អាចដឹកមកកំពង់ផែកំពង់សោមអីបានទេណាពីព្រោះអីពីព្រោះយើងឃើញហើយយួនបាននាំខ្មែរឲ្យខ្ចីលុយហើយប្រភពនៃកម្ចីហ្នឹងគឺខ្ចីតាមរយៈធនាគារវៀតណាមបានសាងសង់ផ្លូវ2ខ្សែនៅតំបន់4ខេត្តហ្នឹង
បើបងប្អូនបើកទៅ Google Map ហើយបងប្អូនមើលដងផ្លូវហ្នឹងណាបងប្អូនមើលដងផ្លូវហ្នឹងបងប្អូននឹងដឹងថាផ្លូវហ្នឹងគេសម្រាប់ឲ្យយើងដឹកស្អីដូច្នេះផលិតផលរ៉ែធនធានទាំងអស់កាប់កោះផលិតឲ្យដឹកឆ្លងទៅស្រុកយួនទាំងអស់ទាំងខាងឡាវទាំងខាងខ្មែរហើយបងប្អូនទៅក្រសួងពាណិជ្ជកម្មក្រសួងឧស្សាហកម្មក្រសួងខ្មែរទាំងអស់បងប្អូនស្រាវជ្រាវមកបងប្អូនស្រាវជ្រាវមកថាតើព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនមានទិន្នន័យអភិវឌ្ឍតំបន់ហ្នឹងទេអត់ទេទិន្នន័យដែលផ្សាយទាំងប្រមាណគឺចេញពីយួនណាឧទាហរណ៍ឥឡូវហ្នឹងយួនវាបន្លំរឿងមួយទៀតវាថាអាតំបន់អភិវឌ្ឍនឹងមាន World Bank មាន IMF មាន ADB ចូលរួមប៉ុន្តែ ADB ក៏ដោយ World Bank ក៏ដោយ IMF ក៏ដោយជប៉ុនក៏ដោយអ្នកដែលចូលរួមគឺនិយាយជាមួយវៀតណាមមិននិយាយជាមួយខ្មែរជាមួយកម្ពុជាជាមួយឡាវទេអូខេមែនទេឥឡូវយើងគិតមើលណាខ្ញុំលើកយកអត្ថបទរបស់កាសែតញ៉ាន់ដានស្ដីអំពីជំនួបលើកទី10ជំនួបកម្ពុជាលើកទី10ដែលបានធ្វើឡើងពីខែមិនិលឆ្នាំ2018ដែលលោកហ៊ុនសែនបានអញ្ជើញទៅប្រជុំគណៈកម្មាធិការអនុតំបន់មេគង្គនៅប្រទេសយួនហើយយួនវាឆ្លៀតយកស្បែកការប្រជុំអនុតំបន់មេគង្គនៅហាណូយហ្នឹងដើម្បីវាកោះហៅមេដឹកនាំខ្មែរនិងឡាវទៅប្រជុំហើយការប្រជុំហ្នឹងគេដាក់ថាជាការប្រជុំទី10នៃសន្និសីទកម្ពុជានៃជំនួបកម្ពុជារបស់មេដឹកនាំគេកំណត់ថាទី10ដែលគេកាត់ជំនួបកម្ពុជាមួយនៅឆ្នាំ95ចោលដល់គេកាត់ជំនួបកម្ពុជានៅក្នុង95ចោលគេថាវាមាន10ជំនួប10ប្រជុំ10សន្និសីទកម្ពុជាមែនទេវា11ខ្ញុំកំពុងតែរកឲ្យឃើញនៅអាចកំបាំងថាម៉េចបានវាកាត់អានឹងចោលអញ្ចឹងដល់ពេលវាប្រជុំនេះវាហៅអសរកាត់ថា CLV 10មានន័យថា The 10 Cambodia Laos Vietnam Summit on Development Triangle Area took place in Hanoi on March 31st 2018, review the outcomes and trilateral cooperation programs over the past time and map out development orientation in the next period ប្រើជាភាសាខ្មែរតាមទីភ្នាក់ងារព័ត៌មានវៀតណាមដែលចុះផ្សាយតាមគេហទំព័រញ៉ានដានបានរាយការថាមានជំនួបកម្ពុជាលើកទី10នៃមេដឹកនាំកម្ពុជាឡាវនិងវៀតណាមបានធ្វើឡើងស្ដីអំពីក
ការអភិវឌ្ឍនៅក្នុងតំបន់អភិវឌ្ឍកម្ពុជាឡាវវៀតណាមដែលបានប្រជុំគ្នានៅទីក្រុងហាណូយក្នុងខែមិនិលទី31ឆ្នាំ2018ដើម្បីនឹងពិភាក្សាអំពីលទ្ធផលនៃត្រីសហការដែលតាក់ទងនឹងកម្មវិធីហើយនឹងកសាងនៅផែនទីសម្រាប់ការអភិវឌ្ឍទៅមុខក្នុងអនាគតនៅពេលហ្នឹងមានការប្រជុំដែលមាននាយករដ្ឋមន្ត្រីវៀតណាមឈ្មោះវៀងស៊ុនផឹកហើយនឹងនាយករដ្ឋមន្ត្រីប្រទេសកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនហើយនឹងរដ្ឋនាយករដ្ឋមន្ត្រីប្រទេសឡាវណាគឺថោងលួនស៊ីសូលិតណាហើយគេក៏ប្រាប់ថាមាន President of Asian Development Bank មានតំណាងដែលជាប្រធានរបស់ ADB ឈ្មោះលោកតាកេហ៊ីកូណាកៅយើងដឹងហើយវៀតណាមជាមួយជប៉ុនគឺជាដៃគូនឹងគ្នានៅពេលបច្ចុប្បន្ននេះប្រធាននៃធនាគារអភិវឌ្ឍអាស៊ីគឺជាជនជាតិជប៉ុនឈ្មោះតាកេហ៊ីកូណាកៅតើការចូលរួមនេះមានន័យថាម៉េចយើងមើលតទៅទៀតបន្ទាប់មកទៀតមានការចូលរួមពី Managing Director of the World Bank ណាហើយនឹង Secretary General of Association of Southeast Asian Nation ណាឥឡូវយើងមើលតទៅទៀតថាតើការប្រជុំកាលពីថ្ងៃទី31ខែមិនិលឆ្នាំ2018នេះគេនិយាយអំពីអ្វីណាគេនិយាយអំពីអ្វីគឺគេអត់មាននិយាយអំពីអ្វីក្រៅពីគេបានប្រកាសថាណាក្រៅពីគេបានប្រកាសថាយួនមានផែនការ113ផែនការដែលសរុបជាទឹកប្រាក់ចំនួន 3.59 បីលីយ៉ុងដុល្លារ 3.59 ស្មើនឹង3590លានដុល្លារដែលគេថាផែនការអភិវឌ្ឍ113ផែនការនេះគឺធ្វើឡើងនៅប្រទេសឡាវនិងប្រទេសកម្ពុជាឥឡូវបងប្អូនអញ្ជើញទៅខេត្តខ្មែរមើលតើតើយួនបាក់ទៅខេត្ត4របស់ខ្មែរទៅខេត្ត4របស់ឡាវតើយួនចំណាយលុយ3590លានដុល្លារធ្វើអីមានរោងចក្រមានស្អីដែលយួនវាធ្វើនៅលើដីឡាវ4ខេត្តហើយនឹងដីឡាវដីកម្ពុជា4ខេត្តទៅមើលអត់មានទេបងប្អូនផែនការ113នឹងតាក់ទងពីការរុករកធនធានដូច្នេះអាតួលេខ3590លានដុល្លារនេះជាតួលេខបោកបញ្ឆោតទេពលគឺយួនអត់មានដាក់ទុន3000លានកលាស់យួនអត់ដាក់ទុន3590លានមករកខ្មោចអីទេគឺយួនមកចិញ្ចក់រុករកលើកលែងតែយួនទិញឡានទិញត្រាក់ទ័រទិញម៉ាស៊ីនយកមកស្រូបមកកាត់មកបូមមកកោះមកជីកមកដឹកយកទៅអានឹងក៏
យួនអត់ចំណាយ3590លានដុល្លារតែហើយអាផែនការដែលយួនមាន113ផែនការនៅលើឡាវកម្ពុជាសត្វតែជាផែនការមកស្រូបយកធនធានមិនមែនផែនការផលិតកម្មទេបើសិនណាជាយួនមានផែនការផលិតកម្មមិនក៏យួនមិនព្រមប្រាប់ពីសេចក្តីលម្អិត project ផែនការទាំង113ផែនការជាផែនការស្អីលោកអ្នកទៅរកមើលអត់មានទេអត់មានឈ្មោះផែនការទេវាមានតែផែនការកោះរ៉ែខ្មែរដឹកយកទៅស្រុកយួនរែងអានឹងមានកាត់ឈើដឹកយកទៅស្រុកយួនដើម្បីឆ្នៃជាឧបករណ៍មានពិតទេពិតបងប្អូនណាអានឹងមួយមួយទៀតណាសេចក្តីរាយការណ៍របស់កាសែតញ៉ាន់ដាន់បាននិយាយថា5 Vietnamese provinces in the development triangle area have attracted 233 projects from 20 countries and territories with the total register capital of $2.3 billion ស្ដាប់ឲ្យបានខេត្ត5របស់យួនខេត្ត5របស់យួនដែលយួនវាដាក់ចូលក្នុងតំបន់អភិវឌ្ឍវាមានផែនការវា233ផែនការស្ដាប់ឲ្យបានខេត្តយួនទាំង5ដែលជាចំណែកនៃតំបន់អភិវឌ្ឍន៍ហ្នឹងវាទទួល project 233 project មានន័យថាវាបានទទួលផែនការអភិវឌ្ឍន៍និងផលិតកម្ម233ផែនការខ្មែរកម្ពុជានឹងឡើយ113ផែនការយួនវាដាក់លុយវាមកកាប់មកកោះមកជីកយួនវាដាក់លុយវាមកកាប់មកកោះមកជីកដឹកយកទៅរែងដឹកយកទៅកាត់ដឹកយកទៅរៀបចំនៅស្រុកវាកុហកអន្តរជាតិវាកុហកខ្មែរវាកុហកពិភពលោកថាវាចំណាយលុយ3590លានដុល្លារលើផែនការ113នៅក្នុងប្រទេសកម្ពុជានិងប្រទេសឡាវដល់ផែនការនៅក្នុង5ខេត្តណាដល់ផែនការនៅក្នុង5ខេត្តយួនវាមានដល់តែ233ស្ដាប់ឲ្យបានផែនការដែលយួនដាក់លើខ្មែរហើយនឹងឡាវមាន113ផែនការដែលយួនវាអភិវឌ្ឍស្រុកវាកសាងសេដ្ឋកិច្ចវាមាន233ផែនការហ្នឹងគឺជាផែនការដែលយួនវាអញ្ជើញវាបានហៅរក20ប្រទេសឲ្យមករកស៊ីនៅស្រុកវាតែប្រទេសយួនតែមួយទេប្រទេសយួនតែមួយទេដាក់ផែនការ113ផែនការលើកម្ពុជានឹងឡើយកុហកគេថាផែនការនឹងមានតម្លៃជាទឹកប្រាក់3590លានដុល្លារអានឲ្យច្បាស់ស្ដាប់ឲ្យច្បាស់ណាណាអានឲ្យច្បាស់ស្ដាប់ឲ្យច្បាស់ខ្ញុំនឹងដាក់លីងនឹងជូនបងប្អូនណាដាក់ឥឡូវក៏បានដែរណាកុំឲ្យភ្លេចឲ្យចេះអានឲ្យចេះពិចារណាទើបបានដឹងថាវាយ៉ាងម៉េចវាជារឿងមួយដែលលំបាកណាណាច
ចាំតិចទេណាអ្នកខ្ញុំផ្សាយនៅលើ Facebook ខ្ញុំចុះឥឡូវត្រឡប់ទៅវិញប្រទេសខ្មែរដាក់4ខេត្តប្រទេសឡាវដាក់4ខេត្ត4ខេត្តខ្មែរមានប្រជាជនរស់នៅ300,000នាក់4ខេត្តឡាវមានប្រជាជនជាង500,000នាក់5ខេត្តយួនមានប្រជាជន4លាននាក់ការអភិវឌ្ឍឬក៏ផែនការអភិវឌ្ឍយួនកុហកថាមាន113ផែនការហើយយួនកុហកថាមានទឹកប្រាក់តម្លៃ3590លានដុល្លារនៅឡាវនិងកម្ពុជាសរុប3590លានដុល្លារបងប្អូនទៅខ្លួនឯងកុំជឿសុកសគុណកុំជឿសុកសគុណបងប្អូនទៅធ្វើជាដើមមើលព្រៃលេងណាណាហើយបងប្អូនចំណាំទុកក្នុងចិត្តថាតើមានឃើញរោងចក្រយួននៅមន់ហ្នឹងទេហើយរោងចក្រហ្នឹងវាធំប៉ុណ្ណាឬក៏តូបឬក៏រោងការងារឬក៏ដងរ៉ែបងប្អូនមើលឃើញថាផលិតផលយ៉ាងម៉េចណាណាល្អវាសនាទៅ CDC ណាទៅ CDC Cambodian Development Council ទៅមើលថាតើប្រជាណាចក្រកម្ពុជាក្រោមការដឹកនាំដ៏មហាភ្លឺស្វាងមហាអស្ចារ្យមហាឈ្នះឈ្នះរបស់សម្ដេចតេជោសេនាបតីហ៊ុនសែនតើនៅក្នុងខេត្តស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនិងកញ្ចេះហ្នឹងផលិតផលសរុបណាដែលជាតំណាងទិន្នន័យនៃ GDP របស់កម្ពុជាវាមានប្រមាណណាខ្ញុំសូមជំរាបថាខ្ញុំបើកខ្ញុំអត់បានទៅដល់ខេត្ត4ហ្នឹងទេសុខសគុណមិនដែលបានទៅដល់ខេត្ត4ហ្នឹងទេកូនថ្មីថ្មីនេះអត់មានលទ្ធភាពទៅទេប៉ុន្តែបើក Google Map មើលឃើញផ្លូវតែពីរខ្សែទេតំបន់ខេត្ត4ហ្នឹងដែលសំខាន់បន្ទាប់មកទៀតឃើញទីប្រជុំជនខ្មែររស់នៅកញ្ចេះនៅអីនៅស្ទឹងត្រែងនៅណត់ណាក់គរីមណ្ឌលគរីឃើញណាដំណាំដាំដុះប្រជាជនខ្មែរតូចតូចស្រែម្ពក់ស្រែម្ប៉ាចំការកៅស៊ូយួនធំធំមានមួយចំនួនប៉ុន្តែឃើញព្រៃតងោលព្រៃតំពេចដែលបង្ហាញអំពីការ massive logging massive cutting down the trees នៅក្នុងខេត្តទាំង4ហ្នឹងហើយ massive communication and transportation ដែលតាក់ទងនឹងការដឹកឈើយកទៅស្រុកយួនខ្ញុំអត់មានបានឃើញការអភិវឌ្ឍ113 project ដែលខ្ញុំអាចនឹងយកមកគិតជាតម្លៃ3590លានដុល្លារទេ So the so called 3.59 billion dollars investment projects in 4 provinces of Laos and 4 provinces of Cambodia in total projects number 113 claimed by Vietnam is totallyan operation of mining and cutting resources
and removing resources from Laos and Cambodia and then ship them to Vietnam. Just exactly like Global Witness provided us with tremendous amount of reports showing that cut in Cambodia and made in Vietnam. ហើយទៅមើលខេត្ត5របស់យួនវិញទៅមើលខេត្ត5របស់យួនវិញណាទៅមើលខេត្ត5របស់យួនវិញខេត្ត5របស់យួនវាមានកងទុំយ៉ាឡាយដាក់លាក់ដាក់នងបិញខ្វឹកអូខេនៅក្នុងខេត្តយួនហ្នឹងណានៅក្នុងខេត្តយួនហ្នឹងរដ្ឋាភិបាលយួនកាលពី March 2018និយាយថាមាន233 project មានផែនការ233ផែនការដែលផែនការហ្នឹងមិនមែនយួនអ្នកបង្កើតទេ The investment from 20 countries គឺជាការវិនិយោគពីប្រទេស20ដែល registered in amount of investment in US dollar $2.3 billion.ខេត្តទាំង5របស់យួនទទួលការអភិវឌ្ឍជាសាច់ប្រាក់ 2.3 ពាន់លានដុល្លារណា 2.3 ពាន់លានដុល្លារអញ្ចឹងយួនគេអភិវឌ្ឍប៉ុន្តែនៅកម្ពុជានិងឡាវគឺគេអញ្ជាត់គេអភិវឌ្ឍស្រុកគេប៉ុន្តែគេអញ្ជាត់ពីស្រុកយើងអញ្ជាត់មានន័យថាម៉េច retrieve dig up and ship to them drilling in the ground get all those mineral resources and ship to them cut those trees and ship to them catchwild animals and ship to them វានឹងធ្វើកិច្ចការនឹងរອບឆ្នាំទៅមុខទៀតរហូតដល់ប្រទេសឡាវហើយនិងប្រទេសកម្ពុជាយើង4ខេត្តហ្នឹងវាកាត់ឈើអស់ដល់វាកាត់ឈើអស់សពគ្រប់ហើយវាមកដាំកៅស៊ូវាមកដាំដំណាំនៅលើដីសម្រាប់ support a agriculture production of Vietnamឈើខ្មែរវាកាត់វាយកទៅធ្វើតុកធ្វើទូនៅវៀតណាម Cut in Cambodia made in Vietnam ខ្មែរអត់ចេះធ្វើណោះមែនទេខ្មែរចេះធ្វើចុះបើខ្មែរចេះធ្វើមិនក៏សម្ដេចហ៊ុនសែនលោកដាក់ខេត្តហ្នឹងទៅឲ្យយួនវាធ្វើអាហ្នឹងមួយមួយទៀតណារ៉ែវាជីកនៅស្រុកខ្មែរវាអត់រែងនៅស្រុកខ្មែរទេពីពួកកាលណាវារែងស្រុកខ្មែរពិបាកវារីផតអាទិន្នន័យរបស់រ៉ែវាមិនទាំងបង់តាក់ឲ្យខ្មែរផងវាអត់បង់ពន្ធឲ្យខ្មែរវាដឹកទាំងរ៉ែហ្នឹងទៅវៀតណាមណាជាពិសេសខេត្តដាក់ណុងវាបង្កើតតំបន់រែងរ៉ែខ្មែរ All mineral resources in Cambodia had been drilled, dig up, retrieve and then putOn lorries and ship to Vietnam. People ដឹកទាំងដីទៅខ្មែរអត់ឃើញពេជ្រអត់ឃើញមាសទេដឹកទៅដឹកដីទៅទេខ្មែរ
ធ្វើអីវាអត់បងពុនទេមានក្រុមហ៊ុន2 3ហើយ declare bankruptcy after retrieving mineral resources from Cambodia one of the company did come to Cambodia under Australian skin which consists Vietnamese operation under Australian joint investment doing gold mining in Cambodia and then later on the Australian company that is the cover of the Vietnamese operation in Cambodia declared bankruptcy. The Hun Sen government wanted to sue that Australian company and later on be silent because the big brother Vietnam is behind that particular so na particular investment. Australia មកធ្វើជាស្បែកឲ្យក្រុមហ៊ុនវៀតណាមមកបូមរ៉ែហើយដឹករ៉ែហ្នឹងទៅដាក់នងដើម្បីនឹងរែងរែងហើយអត់រីផតថាបានពេចបានមាសបានពេចប្រមាណទេក្រោយមកក៏ប្រកាសថាខ្សែធនរលែងបានរលែងបានគេកាប់អីបើវាបូមអស់ហើយរ៉ែវាបូមចិត្តអស់ហើយវាថាវារោគមិនបានទេហើយខ្មែរក្រសួងរ៉ែនឹងធម្មពលពុកគប់ប្រសាសអត់មានអំណាចចេះស្ដារនឹងដឹងថាអតីតដែលគេដឹកទាំងឡានទៅរែងបានប្រមាណទេរែងអត់ដឹងថារែងបានប្រមាណទេពីព្រោះគេអត់រែងរ៉ែហ្នឹងនៅស្រុកខ្មែរណាបងប្អូនណាអញ្ចឹងនិយាយលើកឡើងមកនេះមិនមែននិយាយរឿងសំអប់យួនប្រកាន់ពុជសាសឬក៏បន្ទោសម្ដេចហ៊ុនសែនមែនទេនិយាយអំពីបញ្ហាដែលបញ្ហាហ្នឹងជាបន្ទុកដល់ខ្មែរគ្រប់រូបដែលត្រូវតែដឹងដំបូងដឹងឲ្យយល់ឲ្យរកដំណោះស្រាយណាលោកអ្នកណាណាលោកអ្នកណាអរគុណវាសនាជួយផងវាសនាកេតប្អូនជួយខ្ញុំផងទៅប្អូនចាញ់ជាវីដេអូឬក៏របាយការណ៍ទៅហើយបើមិនចឹងទេប្អូនសរសេរមកឲ្យខ្ញុំមកប្អូនដើម្បីខ្ញុំយកមកនិយាយក៏បានដែរណាតែបើប្អូនគ្រាន់តែបដៅខ្ញុំថាឲ្យខ្ញុំពង្រីកខ្ញុំក៏ពង្រីកហើយខ្ញុំរហូតតែពេលពង្រីកមិនបានហើយ